bà khi bà sống chim riệp xua đỏ phục mày bằng phần lục dưới lục ta nâng prema tình ngó đai tay tay này dùng tam đàn sạp phở miến nâng chùm này đăng xây xây tám sức công YouTube chỉ tì cực nâng chỉ tì mê trầy khá nông khá nạp bình hình đáy khi bà miền ạ bọt phở miến mối đai miền chùm nọc chuyển thả mình tục dú kroi ốc nhà liên ở phri kỳ nìn hay chú khuôn rương miền phở đầy bầy sạp tài kèo lẽ tọp giang khlây thả កាលពីពេលថ្មីថ្មីកន្លងទៅនេះអតីតតារាសម្ដែងកែវលាក់ទើបតែប្រកាសពាក់ព័ន្ធទៅនឹងអុកញ៉ាលៀនអាហ្វ្រិកានីនមិនបានទទួលខុសត្រូវទៅលើចំណុចមួយចំនួនក្រោយពីបែកគ្នាជាមួយអ្នកនាងធ្វើឲ្យអ្នកលេងបណ្ដាញសង្គមហ្វេសប៊ុកមានការចាប់អារម្មណ៍ជាខ្លាំងអ្នកនាងកែវលាក់បានបង្ហោះសារដែលមានអត្ថន័យដូចនេះថាអ្នកដឹងបានដឹងអ្នកអត់ដឹងនៅតែអត់ដឹងអាអ៊ឺអាមិនដឹងជាជីបែបណាឲ្យអស់កំហឹងដែលខឹងនៅទង្វើថោកទាបរបស់វាកតបកិច្ចទំនួលខុសត្រូវអាហារកិច្ចបីចំណុចនឹងមានន័យយ៉ាងម៉េចបងប្អូនក្រោយបែកគ្នាពួកគេមានដៃគូស្នេហារៀងៗខ្លួនដោយអុកញ៉ាលៀនអាហ្វ្រិកានីន ទើបតែភ្ជាប់ពាក្យជាមួយអ្នកមេម៉ាយរូបស្រស់ហើយចុះសម្បត្តិអាពាហ៍ពិពាហ៍คล้ายជាប្តីប្រពន្ធស្របច្បាប់ខណៈអ្នកនាងកែវលាក់បានភ្ជាប់ពាក្យជាមួយបរិសម្នាក់កាលពីពាក់កណ្ដាលខែមេសាកន្លងទៅនេះតែមិនទាន់คล้ายជាប្តីប្រពន្ធនៅឡើយទេអ្នកមេម៉ាយកូនបួនរូបនេះបានបញ្ជាក់ថានាងមិនទាន់បានរួមរស់ក្រោមដំបូលជាមួយគ្នាទេ កែវលាក់បានបញ្ជាក់ថាមូលហេតុនាងសម្រេចចិត្តភ្ជាប់ពាក្យដោយសារការភ្ជាប់ស្នេហ៍ជាមួយលៀនអាហ្វ្រិកានីនជិត20ឆ្នាំមុនពួកនាងមិនមានការរៀបការទើបអតីតស្វាមីមិនដែលឲ្យតម្លៃរូបនាងរហូតដល់ចែកផ្លូវគ្នាបែបនេះកែវលាក់ថាទោះមេម៉ាយតែត្រូវឲ្យតម្លៃខ្លួនឯង ញាតិមកអុកញ៉ាលៀនអាហ្វ្រិកានីនក្រោយពីអតីតភរិយានិយាយពាក់ព័ន្ធនឹងអាហារកិច្ចកន្លងមកនេះស្រាប់តែលោកលើកឡើងថាមិនមែនចង់ហែកហួរអតីតភរិយាអ្វីទេប៉ុន្តែលើកយកមកនិយាយលើកនេះជាលើកចុងក្រោយព្រោះចង់រងយុត្តិធម៌ឲ្យខ្លួនខ្លះហើយកន្លងមកខ្លួនទទួលស្គាល់ថាខូចស្រីច្រើនមែន តែមិនដែលមានបំណងចង់បោះបង់ចោលប្រពន្ធកូននោះទេព្រោះជាមនុស្សដែលស្រឡាញ់កូនកូនជាក់ស្ដែងកន្លងមកកូនដែលជាចំណងដៃរួមគ្នាជាមួយអតីតភរិយាកែវលាក់មានតែ៣នាក់ទេដោយឡែកកូនប្រុសដែលមានឈ្មោះថាលៀនបញ្ញនិតជាកូនរបស់អតីតភរិយាជាមួយស្វាមីមុន តែខ្លួនបានផ្ដល់ក្តីស្រឡាញ់និងចិញ្ចឹមថែរក្សាតាំងពីអាយុ3ឆ្នាំដោយកូនបង្កើតលៀនអាហ្វ្រិកានីនបានបន្ថែមទៀតថាមូលហេតុមិនបានផ្ដល់អាហារកិច្ចតាមសន្យាដោយសារខឹងនឹងចង់ឆ្លុះម្យ៉ាងសពថ្ងៃអតីតភរិយាក៏មានគ្រួសារថ្មីហើយដែរណាមួយខ្លួនក៏មិនចង់ ឲ្យប្រាក់ដែលផ្ដល់ឲ្យកូនកូនធ្លាយទៅចិញ្ចឹមដល់អ្នកផ្សេងផ្សេងដែលធ្លាប់មើលងាយអុកញ៉ាកន្លងមកអុកញ៉ាលៀនអាហ្វ្រិកានីនថានៅតែជួយកូនកូនគ្រាន់តែមិនបានតាមសន្យាណាមួយកូនកូនក៏មិនបោះថ្នាក់អត់ដែរលក់តែទូរស័ព្ទភ្នែកបីរបស់កូនទាំងពីរ គ្រឿងក៏ចាយបានដែរអុកញ៉ាលៀនអាហ្វ្រិកានីនបានលើកជាសំណួរថាចង់នាំកូនកូនមកលេងមិនឲ្យមកបែបនេះគួរតែបន្តបំពេញអាហារកិច្ចឬអត់ប្រសិនកន្លងមកមិនបានចិញ្ចឹមកូនស្មានថាកូនកូនអាចរៀនសុទ្ធតែសាលាឯកទេស ចុងក្រោយអុកញ៉ាលៀនអាហ្វ្រិកានីនបាននិយាយថាតាមពិតខ្លួនជាស្វាមីទី3របស់អតីតភរិយា
Mình men chia và mấy đồng bồn được tiền. Chúng ta tập tên ca lực lạng rồi bỏ liên Afrikanin. À tay tạm phải dịa kèo lẽ bằng chạy giang khai thả. Bỏ lên phụ khuyên tâu. Bỏ nẹ tâu bàn sọc hời. Bà, hơi át bọt phần mì đẹp cho bạn. Bạn chụp riêng chung kháng lưu ní. Comment tại bọn nắng. Xong ạ cũng xong chụp riêng liền.